លោកធាសង្ឃោមើលលោកឯងកុំមានអីផោអសោខោនោះអសោខោទៅខោខោធ្វើការមួយថ្ងៃខោធ្វើការមួយថ្ងៃអត់លុយមួយថ្ងៃយើងខោធ្វើការខាតធ្វើការពីណាគេបើកលុយឲ្យយើងអត់បើកដល់ខោហ៊ានមួយថ្ងៃខាតមិនហ៊ានមួយថ្ងៃតាមបន្តទៅបើសិនជាយើងប្រឹងហ៊ានខ្លួនឯងខ្លួនឯងមានតែចាំបាច់ពិបាកគ្រូបើហ៊ានអីយើងហ៊ានខ្លួនឯងវាលឿនចង់ថាលឿនយើងនឹងផងបើយើងទិញតាមចិត្តរបស់យើងអើថ្ងៃមុនយើងស្ដាប់រឿងដល់ទុគតធីតាទុគតធីតាណាចាំវិញនេះរឿងស្ដាប់រឿងមួយទៀតស្ដាប់រឿងនាងពុទ្ធេន័យពុទ្ធេន័យយើងសេះរួចហើយអស់ណាស់នៅម៉ាត់អស់អូផងសេះយកសល់ម៉ាត់ជួទៀតណាណាសេះនេះជុំហើយចាប់ស្ដាប់រឿងរបស់គ្នាស្ដាប់ផងសេះផងស្ដាប់ជួនខាតរឿងទូនគឺសឺណាយើងស្ដាប់បាន5រឿងហើយមែនទេមានរឿងកណារឿងទី1ឈ្មោះថារឿងតកបណ្ឌិតរឿងតកបណ្ឌិតហ្នឹងគេចង់និយាយអំពីស្អីនិយាយសាច់រឿងសង្ខេបបន្តិចមើលណាតកបណ្ឌិតនិយាយពីអីគេចង់និយាយពីអ្នកចាស់គួរធ្វើមិនចេះក្នុងការខ្លះតកបណ្ឌិតលើកឡើងអំពីអ្នកចេះកលៈទេសៈខ្លះអាចធ្វើមិនចេះណោះហើយមានតួឯកនិងតួរោងយកសត្វទាំង3យកមកធ្វើជាតួអង្គមានសត្វអីសត្វកងោកសត្វសារិកាសត្វកុកតួឯកសត្វអីសត្វកុកសត្វកុក
កងោបហើយនឹងសារិកាធ្វើម៉េចខ្លះកងោបនឹងសារិកាតាមពិតទៅសត្វទាំង3នឹងនៅនឹងដើមឈើក្បែរផ្លូវមកដើមហើយព្រាម3នាក់ហ្នឹងមកពីព្រៃវិញរកសត្វមិនបានមែនទេឃើញសត្វទាំង3ហ្នឹងក៏នាំគ្នាយកម្នាក់មួយម្នាក់មួយមកចិញ្ចឹមសត្វសារិកាហើយនឹងសត្វកងោកព្រាមទាំង2នាក់នោះឲ្យធ្វើម៉េចធ្វើតាមឲ្យច្រៀងច្រៀងឲ្យរាំរាំឲ្យបូលបូលធ្វើម៉េចតាមចឹងដល់ពេលព្រាមម្នាក់ទៀតចិញ្ចឹមសត្វកុកឲ្យកុកធ្វើម៉េចកុកអត់ធ្វើតាមសោះបើស្រែកសំឡុតខ្លាំងកុកស្រែកត្រឹមតែពាក្យថាម៉េចក្រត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 ដល់ពេលយកមកថ្វាយព្រះរាជាព្រះរាជាសពរាជហឫទ័យចំពោះសារិកាចំពោះកងោកក៏យកសារិកាយកកងោកណាយកទៅចងយកទៅដាក់ត្រង់ដល់កុកអត់ចេះអីចេះតែក្រតក្រតរាជាទ្រូងតោមនោសាទ្រូងខឹងទ្រូងញ៉ាល់ឲ្យព្រាមនឹងលែងសត្វកុកនឹងចេញទៅព្រោះសត្វជាសត្វល្ងួងអញ្ចឹងទុកទៅល្ងួងយើងមើលក្នុងនិទាននឹងយើងស្ដាប់មើលក្នុងនិទាននឹងល្ងួងអត់ជាទីស្រឡាញ់របស់អ្នកណាទេសូម្បីតែព្រះរាជាក៏មិនសប្បាយចិត្តជាមួយនឹងសត្វល្ងួងនេះព្រោះល្ងួងនឹងគំថាឡើយតែមនុស្សសូម្បីតែសត្វនឹងគេអត់ស្រឡាញ់ទៀតអត់ស្រឡាញ់ទៀតនេះគ្រាន់បច្ចៈនៃល្ងួងដល់ពេលកុកនឹងរួចពីដៃរបស់ព្រាមរួចពីការប្រោសរាជទានរបស់ព្រះរាជាទៅកុកនឹងហើរទៅទុំនឹងកំពូលប្រាសាទហើយពោលមកកាន់សារិកាកងោកវិញថាសារិកាកងោកជាសត្វឆ្លាតជាសត្វធ្វើអ្វីបានគ្រប់យ៉ាងតែត្រូវជាប់ទ្រង់តែត្រូវជាប់ចំណងចំពោះកុកបណ្ឌិតខ្ញុំជាសត្វល្ងង់គេឲ្យធ្វើអីខ្ញុំមិនធ្វើតាមទើបខ្ញុំចាក់ចែងអំពីទ្រង់ទើបខ្ញុំចាក់ចែងអំពីទ្រង់ដូច្នោះក្នុងនិទាននេះលោកចង់បញ្ជាក់ថាកលៈទេសៈខ្លះត្រូវធ្វើចេះកលៈទេសៈខ្លះត្រូវធ្វើល្ងង់ដូចលោកលោកក៏កើតមិនទាន់ដែរសម័យប៉ុលពតសម័យប៉ុលពតអ្នកចេះគេសម្លាប់ចោលអ្នកល្ងង់គេឲ្យធ្វើការដូច្នោះនៅពេលនោះនៅសម័យកាលនោះបើយើងធ្វើចេះហ្មងស្លាប់យើងធ្វើល្ងង់អាចរស់ដូចសារិកានិងកងោកដល់ចេះគ្រប់រឿងជាប់ជាប់ត្រង់ជាប់ចំណងដល់ពេលកុកធ្វើមិនចេះមិនមិនចេះទេរឿងទាំងអស់ហ្នឹងសិតតែអាចចេះបានប៉ុន្តែធ្វើមិនចេះអញ្ចឹងរួចពីរួចពីត្រង់រួចពីចំណងហ្នឹងទៀតរឿងទី2តកតងជាមួយនឹងរឿងទីហ្នឹងស្ដេចមន្ធាទុនិយាយពីអីស្ដេចមន្ធាទុមិនចេះចែកអត់មិនចេះគ្រប់គ្រាន់
ការប្រាថ្នាការចង់បានសេចក្តីត្រូវការរបស់មនុស្សមានទីបំផុតឬក៏មិនចេះគ្រប់គ្រាន់មិនចេះឆ្អែតនឹងមនុស្សអញ្ចឹងឯងនឹងមនុស្សអញ្ចឹងឯងហើយស្ដេចមន្ទាទុនេះមានអាយុវែងណាមានអាយុវែងណានៅសោយរាជនៅមនុស្សនេះឆ្អែតឆ្អន់មានមហាសមុទ្រទាំង4ជាដែនហើយមិនឆ្អែតទៀតសួររាជអាមាត្យសួរអ្នកដែលនៅជិតខ្លួនថាមើលកន្លែងណាដែលវាល្អជាមនុស្សសលោកនេះទៀតអាមាត្យប្រាប់ថាណោះចាក់ត្រឡោកក្បាលឋានចាតុមហារាជការណោះគាត់ទៅលឺប៉ុណ្ណឹងដោយអំណាចនៃបុណ្យរបស់លោកគ្រប់គ្រាន់ណោះដោយអំណាចបុណ្យរបស់លោកគ្រប់គ្រាន់ណោះនាំគ្នាទៅនំទាំងអស់គ្នាវឹងទៅទៅដល់គ្រាន់តែទៅដល់នឹងស្ដេចទេវតាទាំង4ប្របាទភក្រាថវិរុលហកវិរូបកកុវេរៈថ្វាយរាជគ្រប់ហ្មងអត់ហ៊ានច្បាំងទេកំឡុងបុណ្យវិចាញ់អញ្ចឹងថាទេវតាទេវតាយីថាំដូចអស្ចារអស្ចារមែនប៉ុន្តែកំឡុងរបស់លោកកំឡុងបុណ្យទៅកើតនៅទីនោះដោយអំណាចនៃបុណ្យប៉ុន្តែទៅពេលស្ដេចមន្ទាទុកនេះលោកទាំងបុណ្យរបស់លោកទាំងភាវៈរបស់លោកនៅជាមនុស្សផងកំឡុងនៃបុណ្យនោះខ្លាំងណាស់ដល់ពេលអញ្ចឹងគាត់នៅទៅដល់ចាក់ត្រឡោកក្បាលភ្លាមត្រឡោកឋានជាតុមហារាជការភ្លាមគេថ្វាយរាជសម្បត្តិភ្លាមស្ដេចចាត់ត្រឡោកក្បាលទាំង4ថ្វាយរាជសម្បត្តិភ្លាមបានរាជសម្បត្តិនោះគ្រប់គ្រងរាជនោះយូរមែនទែនអត់គេអត់រាប់ចំនួនថាប្រមាណទេសួរស្ដេចចាត់ត្រឡោកមហារាជការទៀតសួរថានៅឯណាទៀតប្រសើរជាងនេះអាណោះនៅត្រៃត្រឹងឬក៏នៅតាវត្តឹងឮទៅប៉ុណ្្នឹងទៅទៀតទៅឯនោះទៀតទៅដល់នោះឋានតាវតឹងជាលំនៅរបស់ព្រះអិនជាលំនៅរបស់ព្រះអិនព្រះអិនបានជួបប្រស្រ័យជាមួយនឹងស្ដេចមន្ទាទុកឲ្យចែករាជសម្បត្តិឲ្យព្រះអង្គសោយរាជគ្រប់គ្រងទេវតាមកខាងទ្វីបព្រះអង្គសោយរាជព្រះអង្គគ្រប់គ្រងទេវតាតែមកខាងចែកគ្នាសោយរាជមកខាងម្នាក់សនុកធ្វើការបែងចែកនៅនឹងទេវតាទីព្រោះទេវតានឹងមានដើមប្រចាំឋានមួយវាដូចជាយើងនិយាយភាសាសាមញ្ញថាដូចជាមានដីតែម្ដុំដីតែម្ដុំនឹងស្មើជ្រុងគ្នាទៀតអញ្ចឹងសំណុកចែកគ្នាអត់ប្របាក់ចែកគ្នាទេអត់បាក់ចែកគ្នាគ្រប់គ្រងទេអញ្ចឹងមានដើមបរិឆ័ត្រប្រឹកមួយនឹងធ្លាប់ពយលហើយមានដើមបរិឆ័ត្រប្រឹកមួយនឹងអញ្ចឹងដើមបរិឆ័ត្រប្រឹកនឹងមានមេឃ5ទៅលិចទៅកើតទៅជើងទៅស្បូកនឹងឡើងទៅលើនឹងស្មើគ្នាទាំងអស់ស្មើគ្នាទាំងអស់អញ្ចឹងចែកឲ្យស្ដេចមន្ទាទុមកខាងទៅខ្លួនឯងសោយរាជមកខាងព្រះអិននឹងដល់ពេលអញ្ចឹងហើយស្ដេចមន្ទាទុនឹងសោយរាជនៅទីនោះ36ព្រះអិនប៉ុនអាយុច្រើនមែនទេសោយរាជ36ព្រះអិនហើយនៅអត់ចែកទៀតអត់ស្គប់ស្គាល់ទៀតសម័យថ្ងៃមួយស្ដេចមន្ទាទុនោះថាអីសោយរាជមកខាងទ្វីបអញ្ចឹងឬក៏មកខាងភូមិទេវតាអញ្ចឹងមិនសบายទេចង់សោយរាជមាណកោនឹងតែម្ដងមានន័យថាមកសួរទេវលោកនឹងតែម្ដងមកស្ថានត្រៃត្រឹងនឹងតែម្ដងបើអញ្ចឹងទៅសុំព្រះអិនដូចវាមិនទំនើប
ចង់សម្លាប់ប្អូនចោលចង់សម្លាប់ប្អូនចោលគាត់នឹកឃើញចង់សម្លាប់ប្អូនអញ្ចឹងអស់បនភ្លាមធ្លាក់ពាកមកសួនច្បារវិញធ្លាក់ពាកមកសួនច្បារវិញពួកអាមាតទាំងឡាយពួកពរាជាចំនួននោះតែពរាជាជាន់ក្រោយក្រោយមកហ្នឹងប៉ុន្តែគេនិយាយអំពីកត្តាស័ព្ទរបស់ស្ដេចមន្ធាទុនោះក៏ល្បីតតគ្នាមកនៅស្គាល់គ្រប់គ្នាអញ្ចឹងពួកទៅសោយរាជនៅនោះជាង30ប្អូនទៅហើយអញ្ចឹងមនុស្សនេះស្លាប់ច្រើនរយពាន់តំណទៅហើយមកដល់គេនៅស្គាល់នៅស្គាល់ទៅក៏យកក្រែយកស្អីប្រដាប់តាក់តែងរាជអីយកមកបំពាក់ឲ្យលោកទៅលោកពូលនោះពូលថាសេចក្តីត្រូវការរបស់មនុស្សมันមានទីมันមានទីបញ្ចប់ទេណាមានទីបញ្ចប់ទេពូលប៉ុណ្្នឹងហើយក៏ស្លាប់ទៅណាពូលប៉ុណ្្នឹងហើយក៏ស្លាប់ទៅនឹងស្ដេចមន្ធាទុណារឿងស្ដេចមន្ធាទុរឿងទី2ខ្សែរឿងទី2អញ្ចឹងសេចក្តីប្រាថ្នារបស់សត្វលោកអត់មានទីបំផុតទេចូលមកដល់រឿងទី3រឿងរឿងធូនទាសីធូនទាសីហ្នឹងមានរឿងរ៉ាវយ៉ាងម៉េចមើលនិយាយសង្ខេបតិចមើលធូនទាសីមានប្រវត្តិរឿងរ៉ាវយ៉ាងម៉េចសង្ខេបរឿងធូនទាសីគឺនាងកើតនៅស្រុកធូនក្រៀមហើយនៅក្នុងស្រុកធូនក្រៀមនោះដល់នាងជាជួនជាតិណាក្នុងនៅប្រទេសឥណ្ឌានោះទេហើយមានវណ្ណៈរបស់នាងមានវណ្ណៈព្រាមនៅឥណ្ឌាមានវណ្ណៈ4ធំធំវណ្ណៈស្ដេចហៅថាខត្តយៈវណ្ណៈវណ្ណៈព្រាមហៅថាព្រាមណៈវណ្ណៈវណ្ណៈវេស្យៈហៅថាវេស្យៈវណ្ណៈវណ្ណៈសូត្រៈហៅថាសូត្រៈវណ្ណៈមានវណ្ណៈមួយទៀតជាវណ្ណៈដែលគេមិនចាត់ចូលក្នុងវណ្ណៈធំទាំង4នោះហៅថាវណ្ណៈចន្ទៀលវណ្ណៈហ្នឹងគេហៅវណ្ណៈថោកទាបបំផុតវណ្ណៈថោកទាបបំផុតហ្នឹងមានលក្ខណៈបែបហ្នឹងនៅស្រុកនងគឺគេធ្វើការបែងចែកយ៉ាងហ្នឹងវណ្ណៈរបស់ព្រាមហ្នឹងមានតួនាទីខាងបង្រៀនខាងរៀបចំផែនការរៀបចំឯកសារលិខិតស្នាមឬក៏រៀបចំពិធីនានាមានហោមពិធីជាដើមហើយពិធីសែនព្រេនបួងសួងបន់ស្រន់ណាសូមសនុកសុខសบายពីអតីតទេពព្រះជាម្ចាស់ហើយហ្នឹងគឺតួនាទីរបស់ព្រះព្រាមណារបស់ព្រះព្រាមសង្ខេបធូនទាសីជាអ្នកបំរើគេបំរើតកូលព្រាមមួយព្រាមធំថ្ងៃមួយប្រពុតលោកនិមន្តទៅស្រុកធូនក្រៀមដើម្បីអនុគ្រោះពួកព្រាមហ្នឹងដល់ទៅអនុគ្រោះពួកព្រាមនឹងធូនទាសីនឹងឃើញព្រះអង្គជ្រកក្រោមម្លប់ឈើខាងក្រោមមានផ្ទៃនៃដីខ្សាច់ផងនាងគិតថាសមណៈទាំងឡាយពិតជាស្រីទឹកពិតជាស្រីទឹកហើយព្រោះដើរកណ្ដាលថ្ងៃក្តៅភិក្ខុសង្ឃទាំងឡាយមានប្រមាណជា500អង្គមានប្រមាណជា500អង្គហេតុនេះហើយធូនទាសីទៅដងទឹកត្រឡប់មកវិញមិនដាច់ចិត្តពីព្រះសម្មាសម្ពុទ្ធមួយនៅលើដោយសង្សារវៈថាស្លាប់ក៏ស្លាប់ទៅ
ឲ្យតែបានធ្វើបុណ្យឲ្យតែបានធ្វើបុណ្យនាងយកទឹកនោះមកប្រគេនព្រះពុទ្ធមែនត្រឡប់ទៅវិញគេសម្លាប់មែនគេវាយវាយនាងនឹងអើយវាយដល់ផ្ទះគេវាយបើហើយបើដល់គេវាយសម្លាប់បើដល់ណាគេវាយសម្លាប់បើដល់ធូននទាសីអត់មានទោសទេនៅឥណ្ឌានោះដោយកណាធ្លាប់ប្រគេននឹងជំរាបជូនហើយថាគេទិញគេទិញអ្នកបំរើដូចទិញជ្រូកទិញគោអញ្ចឹងមានឈ្មោះអ្នកលក់មនុស្សហ្នឹងគេដឹកមនុស្សយកមកលក់គេដឹកមនុស្សយកមកលក់អ្នកណាស្ម័គ្រចិត្តលក់ខ្លួនលក់អីមួយពីរគេមានទៅគេហៅទៅតាក់តោងឈ្មោះយកតោងអីគេទៅគេនាំយកមកលក់លក់នៅផ្សារដូចតែយើងលក់គោលក់ក្របីអញ្ចឹងពីណាមានលុយគេទិញហ៎ទិញម្នាក់ទិញពីរអ្នកអោទិញ3អ្នកទិញ10អ្នកទិញអាហ្នឹងទិញដាច់ត្មងមែនទិញទៅទៅឲ្យស៊ីប្រាក់ខែមែនទេតែថាទិញដូចយើងទិញគោយកមកប្រើអញ្ចឹងមែនទិញឲ្យប្រាក់ខែគោដែរមានពីណាឲ្យប្រាក់ខែគោទៅអើដូចជ្រូកវិញមានណាឲ្យប្រាក់ខែជ្រូកទៅយកទៅអញ្ចឹងយកទៅចិញ្ចឹមនោះទៅឲ្យវាបំរើការងារអុសទាញដឹកបញ្ជូនអីសោះគ្រប់បែបយ៉ាងទៅមានលក្ខណៈបែបហ្នឹងដល់ពេលអឺនាងធូនទាស័យហ្នឹងក៏អញ្ចឹងដែរគេទិញយកទៅបំរើនៅផ្ទះគេនោះមែនបំរើរូបរាងកាយមែនទេបំរើគឺកិច្ចការបុសជ្រះជូតដុសលាងកាប់គាស់រស់រៀមសពគ្រប់បែបយ៉ាងណាជាការងារភាសាអក្រក់ស្ដាប់មួយហើយទៅខ្ញុំកញ្ជះរបស់គេនឹងអញ្ចឹងនាងថ្វាយទឹកដល់ប្រពន្ធមួយលើដោយសង្សាវៈទៅប្រហែលជា500អង្គហ្នឹងគេវាយងប់ដល់វាយងប់ទៅទៅកើតនៅឋានត្រៃត្រឹងនោះកើតនៅឋានត្រៃត្រឹងដោយសេចក្តីជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធណាចំពោះព្រះសម្មាសម្ពុទ្ធដល់នាងបានទៅកើតនៅឋានត្រៃត្រឹងនាងចុះមកវិញត្រង់អស្ចារ្យអស្ចារ្យត្រង់នាងចុះមកវិញចុះមកវិញចុះមកតាំងប្រាសាទណាអស្ចារ្យត្រង់នោះណាអស្ចារ្យត្រង់នោះសង្ខេបសេចក្តីត្រង់នេះយើងបានស្ដាប់ហើយគឺទឹកមួយកមរបស់ធូនទាស័យណាដូយកសេរីសួរនៅនឹងទេវលោកបាននៅទេវលោកបានអញ្ចឹងត្រឹមតែទឹកមួយកមពូនាងទៅកើតនៅឋានត្រៃត្រឹងបានដោយសេចក្តីជ្រះថ្លារបស់នាងទឹកមកអមហ្នឹងក៏ប៉ុននៅការលះបង់របស់នាងយើងគិតមើលនាងលះបង់ដល់ជីវិតណាមានន័យថានាងមិនមែនមិនដឹងថាគ្រោះថ្នាក់ទេគេដាក់ច្បាប់ថាបើអ្នកណាហ៊ានទំនាក់ទំនងអ្នកណាហ៊ានស្និទ្ធស្នាលអ្នកណាហ៊ានផ្គួតគួងណាយកចិត្តទុកដាក់ចំពោះសមណៈចំពោះព្រាមឲ្យចំពោះសមណៈចំពោះសាវករបស់សមណៈគេសម្លាប់ចោលគេប្រាប់ចឹងហើយគេថាធ្វើទោសដល់ជីវិតហើយអញ្ចឹងនាងមិនមែនមិនដឹងទេមិនដឹងលទ្ធផលនាងដឹងក៏ប៉ុន្តែសេចក្តីជ្រះថ្លានឹងជ្រះថ្លាជាងណាសេចក្តីជ្រះថ្លានឹងជ្រះថ្លាជាងដល់ជ្រះថ្លាជាងអញ្ចឹងនាងថាស្លាប់ទៅនាងទៅស្លាប់ទៅមានតែប្រយោជន៍អីរឿងស្លាប់នោះអញ្ចឹងនាងអត់បានខ្វល់ខ្វាយជាមួយនឹងសេចក្តីស្លាប់ទេគេស្លាប់ទៅតែបានបន់ណានឹងអញ្ចឹងចុះរឿងទី4រឿងអីគេរឿងសត្វហង្សក្បាល2សត្វហង្សក្បាល2គេចង់និយាយអំពីអីគេទៅបើនិយាយអំពីខ្លឹមសាររបស់រឿងហ្នឹងគេចង់ក្តោបន័យយ៉ាងម៉េចទៅណាអូអោណាទៀតហង្សក្បាល2ហ្នឹងខ្លឹមសាររួមរបស់រឿងហ្នឹងមិនទៅ
ខ្លឹមសាររួមរបស់រឿងហ្នឹងរឿងហងក្បាល2ហ្នឹងណានិយាយមកលើកដៃហើយនិយាយមកហេណាវិញទៅនិយាយមកញ៉ាំលើកដៃហើយអតិពលនៃសង្គ្រាមទាំងអស់សង្គ្រាមដែលមានអតិពលខ្លាំងជាងគេជាទីបំផុតគឺពាក្យសម្ដីនេះឯងដែនវជីបែកបាក់គ្នាដោយសារពាក្យសម្ដីពីណាយកអាវុធទំនើបប្រភេទណាទៅប្រហារទៅគម្រាមក៏អត់អាចឈ្នះដែរតែបើសង្គ្រាមពាក្យសម្ដីនេះបើគេយកពាក្យនេះទៅបញ្ចុកបស៊ីទៅបញ្ចុកបយោលបែកបាក់គ្នាអតិពលនៃពាក្យសម្ដីនេះគេអាចធ្វើឲ្យមនុស្សកំពុងតែស្រឡាញ់គ្នាបែកគ្នាបានមនុស្សដែលមិនដែលស្គាល់គ្នាឲ្យខ្លាចទៅជាប្តីប្រពន្ធឲ្យខ្លាចទៅជាមិត្តស្និទ្ធស្នាលឲ្យខ្លាចទៅជាអ្នកជំនួយអាចរកស៊ីជាមួយគ្នាបានអាចធ្វើឲ្យមនុស្សដែលមានភាពស្និទ្ធស្នាលតិចឲ្យស្និទ្ធស្នាលខ្លាំងអាចធ្វើមនុស្សកំពុងតែសើចទៅជាយំវិញបានអាចធ្វើមនុស្សកំពុងតែយំឲ្យសើចវិញបានពាក្យសម្ដីនេះអាវុធគឺពាក្យសម្ដីមានឥទ្ធិពលខ្លាំងអស្ចារ្យអាវុធគឺពាក្យសម្ដីមានឥទ្ធិពលខ្លាំងអស្ចារ្យសូម្បីតែសត្វដែលមានខ្លួនជាប់គ្នាក៏អាចធ្វើឲ្យរហែកចេញអំពីគ្នាបានដែរមិត្តភាពដែលមានភាពស្អិតរមួតចំពោះគ្នាបដូរផ្ដាច់ស្លាប់រស់ជាមួយគ្នានឹងគ្នាទៅវិញទៅមកអាចបែកគ្នាបានដូចយ៉ាងហងក្បាល2កាលបើទទួលបាននៅពាក្យបញ្ចុះបញ្ចូលពាក្យញុះញង់ហើយក៏ធាក់គ្នាក៏ចាប់គ្នារហូតដល់ដាច់ខ្លួនចេញអំពីគ្នាឬក៏រហែកខ្លួនចេញអំពីគ្នាដែលមានខ្លួនប្រែកគ្នានោះអតីតរបស់ហងនេះគាត់ប្រាថ្នាកាលពីគាត់នៅជាមនុស្សកើតជាតិណាណាសូមឲ្យយើងបានជាបងប្អូនរួមផ្ទៃនឹងគ្នាទោះជាកើតជាមនុស្សឬទេវតាក៏សូមកើតជាមនុស្សឬសត្វដែលឋានសំទោសក៏មានផ្ទៃតែមួយដែរខ្លួនជាប់គ្នាក៏ជាប់គ្នាទៅមិនជាប់គ្នាទេក៏ហីទៅឲ្យទៅបានរួមផ្ទៃជាមួយនឹងលោកអ្នកនៅមានគុណតែមួយណាកើតថ្ងៃខែឆ្នាំតែមួយណាគឺអ្នកមានសេចក្តីប្រាថ្នាយ៉ាងហ្នឹងដល់ពេលពាក្យបញ្ចុះបញ្ចូលមកគឺបែកគ្នាណាអញ្ចឹងការញុះញង់ជាអាវុធដ៏ហានខ្លាបំផុតក្នុងលោកនេះនឹងនិយាយអំពីហង្សក្បាល2ណាអាចបែកចេញអំពីគ្នាបានរឿងទី5រឿងអីណារឿងហ្នឹងសង្ខេបនៃធម្មិចទៅរឿងហ្នឹងសង្ខេបនៃធម្មិចទៅការធ្វើទានសូម្បីបន្តិចបន្តួចក៏មិនអាចកាត់ថ្លៃបានដែរការឲ្យទានណាមានបាយសម្លជាដើមសូម្បីតិចតួចក៏មិនអាចកាត់ថ្លៃបានដែរមិនអាចកាត់ថ្លៃថាបានបុណ្យប៉ុណ្ណេះបានបុណ្យប៉ុណ្ណោះបានបុណ្យ4បានបុណ្យ8បានបុណ្យ12បានបុណ្យ21
បានបុណ30 40បានបុណមកអណន់ពីអណន់អត់ទេអត់ទេបានបុណមិនអាចកាត់ថ្លៃបានបើកណាទិយវត្ថុអាស្រ័យជាមួយនឹងកម្លាំងចិត្តអាស្រ័យជាមួយនឹងកម្លាំងចិត្តមានក៏មានកុសលនឹងឬក៏បានបុណ្យនឹងមិនអាចកាត់ថ្លៃបានដោយទុក្ខតធីតានេះជាគឺទុក្ខតធីតាមានត្រឹមតែបាយក្តាំងមែនទេមានត្រឹមតែបាយក្តាំងបុកប្រគិនព្រះអរិយកាសសពដែលទៅតែនឹងចាកពីនិរោធសមាបត្តិនាងរស់នៅជាសុខក្នុងភាវៈជាមនុស្សនេះអស់ជីវិតទៅនាងបានទៅកើតនៅនិមមាអរតីដោយអំណាចនៃបុណ្យឥឡូវយើងស្ដាប់រឿងបន្តមួយទៀតគឺរឿងទី6រឿងទី6នេះមានចំណងជើងថារឿងនាងពុទ្ធេនីណាឬពុទ្ធេនីរឿងនាងពុទ្ធេនីចាក់3ដកដែលឋានជាសត្វមានចិត្តស្មោះត្រង់មិនសាំញ៉ាំដូចមនុស្សទេសេចក្តីយ៉ាងណាកាលព្រះពុទ្ធបរមគ្រូរបស់យើងបរិនិព្វានទៅហើយក្នុងកាលជាខាងក្រោយមកមានសេដ្ឋីម្នាក់មានទ្រព្យ87កោដ្ឃើញណានៅក្នុងក្រុងបាទតលៃបុត្រសេដ្ឋីនោះមានធីតាមួយរូបឈ្មោះថាពុទ្ធេនីនាងមានអាយុ7ឆ្នាំមាតាបិតាស្លាប់ចោលអស់ទៅនៅតែម្នាក់ឯងជាមួយនឹងក្រុមញាតិសម្បត្តិទាំងប៉ុន្មានធ្លាក់ទៅលើដៃនាងទាំងអស់ឯនាងពុទ្ធេនីនោះជាស្ត្រីមានរូបល្អដូចជារូបស្រីទេពអប្សរដល់អាយុគម្រប់16ឆ្នាំពួកអិសរជនទាំងឡាយមានក្សត្រនិងមន្ត្រីជាដើមតែងចោមរូបដណ្ដឹងនាងតែនាងពុំព្រមយកប្តីឡើយព្រោះជាស្ត្រីមាននិស័យខ្ពស់នាងខំតែធ្វើទានរក្សាសិលប្រព្រឹត្តសុចរិតតែម្យ៉ាងថ្ងៃមួយមានឈ្មោះសេះម្នាក់នៅក្នុងឧត្តរទិសឬឧត្តរទិសគឺខាងជើងបាននាំសេះជាច្រើនចូលទៅលក់ក្នុងស្រុកបាទតលៃបុត្រទៅសំណាក់ក្នុងរោងទៀនរបស់នាងនាងបានឃើញចរិយាសម្បត្តិនិងគុណសម្បត្តិសំទុះទៅថ្ងៃមួយមានឈ្មោះសេះម្នាក់នៅក្នុងឧត្តរទិសបាននាំសេះជាច្រើនចូលទៅលក់ក្នុងក្រុងបាទតលៃបុត្រទៅសំណាក់ក្នុងរោងទៀនរបស់នាងបានឃើញចរិយាសម្បត្តិនិងគុណសម្បត្តិរបស់នាងហើយក៏មានចិត្តប្រតិព័ទ្ធស្រឡាញ់ហាក់បីដូចជាធីតាបង្កើតទើបសុំនាងធ្វើជាកូនចិញ្ចឹមនាងក៏ព្រមតាមពាក្យសុំឈ្មោះសេះនោះបានឲ្យកូនសេះសិទ្ធវៈមួយដល់នាងនាងក៏មានចិត្តស្រឡាញ់សេះនោះដូចជាកូននាងក៏មានចិត្តស្រឡាញ់សេះនោះដូចជាកូនបង្កើតខំថែរក្សាដោយចិត្តចំឯសេះក៏បានស្រឡាញ់នាងវិញ
ដូចជាម្ដាយបង្កើតថ្ងៃក្រោយនាងបានដឹងថាសេះនោះមានមហិទ្ធិឫទ្ធិច្រើនអាចហោះហើរអាយដោអាកាសបានក៏គិតថាអញបានចិញ្ចឹមសេះនេះប្រពៃណាស់ព្រោះមានបំណងចង់ទៅថ្វាយបង្គំមហាពូទីព្រឹកជាយូរហើយលុះគិតដូច្នោះហើយក៏ចាត់ចែងធ្វើភួងផ្កាមាសព្រមទាំងគ្រឿងក្រអូបផ្សេងផ្សេងមានក្លិមច័ន្ទជាដើមធ្វើហើយវិចខ្ចប់ស្រួលបួលកាន់ដើរទៅរោងសេះនិយាយប្រាប់សេះថាមនាលកូនសំឡាញ់អ្នកជូនម្ដាយទៅថ្វាយបង្គំមហាពូទីព្រឹកសេះឮដូច្នោះក៏ដើរចេញពីក្រោលមកឲ្យនាងឡើងជិះលើខ្នងហើយហោះសំដៅទៅកាន់ពោធិមណ្ឌលទៅចុះក្បែរគួលមហាពោធិមណ្ឌលដោយសន្ទុះយ៉ាងរហ័សក្រៃលែងដូចជាបរោះមានកម្លាំងបត់ដំដៃហើយលាចេញពេលនោះមានព្រះសង្ឃមួយព្រះអង្គប្រណិមថាធម្មរកិតៈព្រមទាំងព្រះសង្ឃដតីទៀតជាបរិវារនៅថែរសាមហាពូធិមណ្ឌលនៅថែរសាមហាពូទីព្រឹកនោះនាងពុទ្ធិនីយកភួងផ្កាមាសនិងគ្រឿងក្រអូបផ្សេងផ្សេងទៅបូជាមហាពូទីព្រឹកហើយបានប្រកាសប្រាប់ដល់ព្រះសង្ឃថាគ្រឿងសក្ការៈនេះសូមព្រះសង្ឃចាត់ចែងទុកដាក់ថែរក្សាចោះតាំងពីកាលនោះមកនាងតែងតែជិះសេះទៅបូជានិងបុកសម្អាតគួលមហាពូទីព្រឹកតែរៀងរាល់ពេលថ្ងៃមួយព្រះរាជាក្រុងបាទតលៃបុត្របានជ្រាបថានាងពុទ្ធិនីជិះសេះទៅថ្វាយបង្គំមហាពូទីព្រឹកតែរាល់ថ្ងៃដូចនោះក៏ចាត់អាមាត្យឲ្យនាំគ្នាទៅចាំស្កាត់ចាប់នាងយកមកអភិសាយជាអគ្គមហេសីពេលនោះនាងពុទ្ធិនីបូជាមហាពូទីព្រឹកហើយរៀបចំដំណើរនឹងត្រឡប់មកវិញព្រះធម្មរកិតៈជាព្រះអរហន្តបានជ្រាបហេតុដែលអាមាត្យពួនចាំនោះទើបប្រាប់នាងពុទ្ធិនីថាមនាលនាងដល់ត្រឡប់ទៅវិញចូលប្រយ័ត្នខ្លួនកុំប្រមាទនាងពុទ្ធិនីបានទៅដល់ពាក់កណ្ដាលផ្លូវពួកអាមាត្យដែលពួនចាំចាប់នោះនាំគ្នាស្រែកសន្ធាប់ឡើងសេះក៏ភ្ញាក់ហោះឡើងទៅលើអាកាសធ្លាក់នាងពុទ្ធិនីពីខ្នងនាងភ័យខ្លាំងណាស់ខំស្រែកហៅសេះថាណៃកូនសំឡាញ់ម្ដាយជួយម្ដាយផងសេះនោះដឹងថានាងធ្លាក់ពីខ្នងហើយក៏ហក់ចុះមកសន្ទុះយ៉ាងឆាប់រហ័សយកខ្នងទៅរោងទទួលនាងឲ្យជិះដូចដើមវិញឥតឲ្យធ្លាក់ដល់ដីឡើយទើបហោះទៅគេហខានរបស់ខ្លួនដោយសួស្តី
តាំងពីពេលនោះមកនាងពុទ្ធិនីបានចំណាយទ្រព្យចាត់ចែងទៀនដរាបដល់អស់87កោដ្ឋលោកអស់អាយុក៏បានទៅកើតក្នុងស្ថានសួគ៌សោយទិព្វសម្បត្តិបរិបូរដោយសុខកភាពអស់កាលដោយយូរអង្វែងសូមអនុមោទនីមានស្ត្រីខ្លះគឺគាត់មិនត្រូវការដោយកាមគុណគាត់មិនត្រូវការដោយប្តីប្រពន្ធឬក៏ការរស់នៅបែបក្រុមគ្រួសារគាត់មិនត្រូវការដូច្នោះហើយគាត់មើលឃើញអំពីភ័យរបស់វដ្តសង្សារឃើញមើលឃើញអំពីទុក្ខរបស់វដ្តសង្សារគាត់មិនព្រមយកប្តីណាដូចនាងពុទ្ធិនីនាងអត់ព្រមយកប្តីមិនខ្វះទេអ្នកដែលចង់បាននាងប៉ុន្តែនាងមិនយកនិទានរបស់នាងពុទ្ធិនីនាងពុទ្ធិនីនឹងឪពុកម្ដាយស្លាប់ចោលអស់ដូចជារឿងទុក្ខតធីតាដែរណាបើយើងនិយាយអំពីឪពុកម្ដាយបងប្អូននេះស្លាប់អស់ព្រោះគាត់ថាខុសគ្នាទុក្ខតធីតាឪពុកម្ដាយបងប្អូនស្លាប់អស់រលីងអត់សូវមានទ្រព្យសម្បត្តិដែរនាងចុះមកនៅនឹងសញ្ញាផ្ទះរបស់គេដល់ពេលនាងពុទ្ធិនីនេះឪពុកម្ដាយស្លាប់ចោលនាងនៅលើកំណោទ្រព្យនាងនៅលើកំណោទ្រព្យទ្រព្យសម្បត្តិសល់ដល់87កោដ87កោដនាងមានអាយុ16ឆ្នាំពួកអាមាត្យពួកអ្នកមានពួកស្ដេចអីមកចោមរោមស្រឡាញ់នាងដឹងនាងធ្វើជាប្រពន្ធប៉ុន្តែនាងមិនយកធម្មតាមិនយកនាងអាចថាខ្ញុំមិនទាន់ចង់បានឬមួយក៏ខ្ញុំនៅក្មេងពេកឬមួយខ្ញុំជាប់ចាត់ចែងនេះចាត់ចែងនោះឧទាហរណ៍ថាអញ្ចឹងជាដើមពាក្យហ្នឹងសិតតែពាក្យមិនទាន់ព្រមហ៎មិនទាន់ព្រមអញ្ចឹងនាងអត់ព្រមអត់ទាន់ព្រមយកប្តីមានថ្ងៃមួយមានព្រាមសេះមួយមកពិបាតតលៃបុតដែរមកពិបាតតលៃបុតហ្នឹងលោកយកសេះមកលក់ដល់យកសេះមកលក់ទៅមកសុំស្នាក់នៅនឹងសាលាទៀនរបស់នាងហ្នឹងនាងមានធ្វើដូចជាសាលាបុនសាលាដំណាក់ទៀនអីចឹងតាមភូមិចឹងដល់ពេលស្នាក់នៅសួរថាសាលានេះសាលាពីណាធ្វើសាលាហ្នឹងប្រាប់ថាអ្នកស្រុកគេប្រាប់ថាសាលារបស់ពុទ្ធិនីអានាងយ៉ាងម៉េចទៅអីយ៉ាងម៉េចទៅបានដឹងទៅនាងគឺជាកូនអ្នកមាននាងជាកូនអ្នកមានហើយនាងមានចិត្តសប្បុរសណាស់នាងជួយអ្នកកំសត់ទូរគតនឹងទីគ្រប់គ្នាមិនតែប៉ុណ្ណោះថែមទាំងធ្វើសាលាធ្វើអីឲ្យមនុស្សនៅចឹងថែមទៀតផងរីករាយដល់ពេលបានឃើញចរិតលក្ខណៈនិងប្រស្រ័យជាមួយគ្នាហើយសម្ពាល់ទៅជាស្រីល្អជាស្រីកែវចឹងសុំរាប់អានធ្វើជាកូនធរសុំរាប់អានធ្វើជាកូនធរឲ្យសេះមួយឲ្យសេះមួយសេះហ្នឹងដល់ធំទៅសេះហ្នឹងខ្លាំងទៀតសេះហ្នឹងចេះហោះហើរចេះហោះបានអត់ចេះហោះបានពីបាតតលៃបុតនឹងទៅពោធិមណ្ឌលនឹងឆ្ងាយដែរកណាមិនចាំគីឡូទេប៉ុន្តែឆ្ងាយឆ្ងាយដែរដីទួង
2 300គីឡូទៅណាມັນចិត្តអីប្រមាណហើយសេះហ្នឹងគាត់មើលសេះបោលមកផ្លែតមកប្រព្រឹកភ្នែកណាហោះវឹងទៅចុះកន្លែងពោធិមណ្ឌលហ្នឹងដឹងអធិស្ស្រ័យយ៉ាងសពគ្រប់បែបយ៉ាងដឹងអធិស្ស្រ័យយ៉ាងហោះទៅកន្លែងនោះដោយសួរស្រីទៅថ្វាយអង្គុំនៅទីនោះរហូតណាថ្វាយអង្គុំទីនោះរហូតអញ្ចឹងដល់នាងជួបគ្រោះថ្នាក់ម្ដងនោះមកនាងត្រឡប់មកវិញនាងអត់បានទៅពោធិមណ្ឌលទៀតទេប៉ុន្តែនាងធ្វើបុណ្យរហូតតរតែនាងអស់អាយុទៅដល់នាងអស់អាយុទៅបានទៅកើតនៅសួគ៌ទេវលោកណារហូតដល់ពេលបច្ចុប្បន្នហ្នឹងទៅនឹងអំណាចនៃបុណ្យណាជាបច្ច័យធ្វើឲ្យគាត់បានទៅកើតក្នុងសួគ៌ទេវលោកនឹងបានអឺរឿងបុណ្យនិងរឿងចេះដឹងនេះតាណាសុំនិយាយគួបគ្នានៅពេលដែលយើងចេះដឹងពេលចេះដឹងទៅលៀបសការៈយុសក្ខណៈទូនីតិហ្នឹងក៏កើតហូហែក៏កើតហូហែដូចយើងធ្វើបុណ្យអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យទៅយើងបានបុណ្យសម្បត្តិរបស់បុណ្យហ្នឹងឲ្យមកគឺសេចក្តីសុខសុខដោយអីសុខដោយមានទ្រព្យសុខដោយកើតលើកំណោទ្រព្យសុខដោយចេះចាយវាយទ្រព្យសុខដោយជួបជុំក្រុមគ្រួសារកូនប្រពន្ធប្តីសីមិត្តភ័ក្តិក្លាមរៈហ្នឹងគឺវាមានអ្នកច្រើនគ្នាឬមួយក៏មនុស្សច្រើនគ្នាអាស្រ័យជាមួយនឹងយើងគេហៅបរិបូរដោយញាតសម្បត្តិបរិបូរដោយញាតយើងសម្បូរញាតបរិបូរដោយបរិវារហៅបរិស័កសម្បត្តិគឺមានបរិស័ទនឹងច្រើនណារាប់អានឬក៏ឲ្យតម្លៃយើងមានបរិវារមានរូបសម្បត្តិមានរូបនឹងល្អណាមានរូបនឹងល្អគួរជាទីគយគន់គួរជាទីចាប់ចិត្តអាណិតស្រឡាញ់របស់អ្នកដតីណាយុះស័កសម្បត្តិមានកិត្តិយសនឹងពិរោះពិសាអរូបជាសម្បត្តិនឹងបរិបូរដោយមិនមានជំងឺនឹងសុទ្ធសឹងតែជាផលរបស់បុណ្យហើយណាសុទ្ធសឹងតែជាផលរបស់បុណ្យហើយអ្នកចេះផលរបស់អ្នកចេះទី1ឲ្យខ្លួនមានសេចក្តីថ្លៃថ្នូរទី2ធ្វើឲ្យខ្លួនទី1ធ្វើឲ្យខ្លួននឹងចេះដឹងអាចជួយសម្រេចរាល់កិច្ចការនៅកិច្ចតាមសមត្ថភាពរបស់ខ្លួនបានទី2អាចជួយគ្រប់គ្រងក្រុមគ្រួសារវងតកូលនឹងឲ្យល្អបានទី3រកប្រាក់ចំណូលរកណាសម្បត្តិទ្រព្យនឹងបានណាទី4អាចមានយសក្តានៈទូនាទីមុខតំណែងសមរម្យទៅតាមចំណេះដឹងរបស់យើងទី5ចេះដឹងខុសដឹងត្រូវអាក្រក់ល្អគិតទៀតណាធ្វើយ៉ាងម៉េចគួធ្វើយ៉ាងម៉េចមិនគួនេះហើយគឺជាតម្លៃរបស់អ្នកចេះអញ្ចឹងយើងចង់ចេះដែរមើលទៅចង់ចង់ចេះប៉ុន្មានអង្គផងចេះចង់ចេះតន្ទិញតែបានណាអង្គតន្ទិញទៅចេះទេណាតន្ទិញទៅចេះតន្ទិញទៅចាំបើវេលានេះតន្ទិញត្រង់ណាមិនចាំទេល្ងាចនឹងនៅទីទៅប៉ុណ្្នឹងទៀតបានហើយដល់ស្អែកចាំតនឹងប្រសិនបើល្ងាចនឹងមិនចាំថ្ងៃនឹងមិនចាំបើបើសិនជាព្យាយាមបន្តិចចាំមានប្រមាណពាក្យទេសេចក្តីខាងលើនេះគឺជាចំណងជើងឲ្យធ្លាប់បានប្រាប់ហើយថាតេតតងជាមួយនឹងបកណ្ណានលាមេតាំងលាមេសានេះទៅតាមមេសតាំងតាមមេសាហ្នឹងតកតនំតរៈដូចគ្នាបើនៅខុសឈ្មោះមេធនណាមានឈ្មោះផនអញ្ចឹងបកកលាបញ្ញាតបបកណ្ណានអញ្ចឹងបកកលាបញ្ញាទៅទីឈ្មោះរបស់ផនមេធនណាមកជួននេះគឺខុសទៅពាក្យតលេខ1ណាហើយរាល់ដងមេ
ថាឲ្យមេសាបរិយាយអំពីខណ្ឌដូចខណ្ឌវិភាំគោអាយតនៈវិភាំគោធាតុវិភាំគោសច្ចវិភាំគោអន្ទ្រិយវិភាំគោបញ្ញាការវិភាំគោអញ្ចឹងណាបន្តនេះគេនិយាយពីបុគ្គលគេប្រកចំពោះបុគ្គលអញ្ចឹងគេអត់ប្រកពីវិច័យទេអញ្ចឹងយើងមើលទៅនេះដល់ទៅនេះវាមិនមែនទៅជាខណ្ឌវិភាំគោទេទៅខណ្ឌបញ្ញាគេបញ្ញាមនុស្សខណ្ឌបញ្ញាដល់អាយតនៈវិភាំគោអាយតនៈបញ្ញាបញ្ញាហើយដល់ពេលធាតុវិភាំគោទៅជាធាតុបញ្ញាដល់ពេលសច្ចវិភាំគោទៅជាសច្ចបញ្ញាបញ្ញាអន្ទ្រិយវិភាំគោទៅជាអន្ទ្រិយបញ្ញាណាអន្ទ្រិយបញ្ញាដល់ពេលបុគ្គលនេះគ្រប់ចំពោះបុគ្គលបុគ្គលបញ្ញាសន្តមៈពីបុគ្គលចំក្រោយគឺគ្រប់មានណាស់ជា6នេះគេហៅថាវិធេនេះ1 2 3 4 5 6មាន6កណ្ដាលវិធេនវិភាតាការលើកឡើងការសន្មតនៅបុគ្គលនេះដោយសន្មតគឺមាន6នឹងឯងអញ្ចឹងបុគ្គលបញ្ញត្តិបកតនានីមគ្គសមតាអញ្ចឹងមេធម៌នេះ1គេជាយើងសង្កេតណាគេយើងសង្កេតបើមិនជាយើងសង្កេតទេមានតែការទន្ទិញទេគឺតែយើងអត់ចាំឬប្រចាំកថាភ្លេចតើបានទេចាំកថាភ្លេចបើកាត់បន្ថយលេងហើយយើងខំបន្តិចលោកយើងនឹងបានចាំណាយើងនឹងបានចាំបានចេះសរសេរអសជារឿងមួយចាំបាច់ខ្លះសរសេរអសតចាំតក៏មានដែររបៀបរៀនរបស់មនុស្សនេះមានច្រើនប្រភេទណាខ្លះរៀនដល់សរសេរចាំឲ្យបន្តិចអត់សូវចាំឬក៏អត់ចាំបើសរសេរយើងសរសេរចាំហ្មងទីចាំហ្មងអ្នកខ្លះយើងអ្នកខ្លះសរសេរអត់ចាំសរសេរទៅមានបានសរសេរនឹងមុខអត់មានបានអីទៀតបានសរសេរនឹងមុខហ្នឹងបានតែពេលនិយាយប្រាប់ប្រកាសចាំជាខ្លះអត់ឯងតន្ទិញបានចាំអញ្ចឹងរបៀបរៀនរបស់មនុស្សផ្សេងផ្សេងគ្នាអត់ដូចគ្នាទេឥឡូវយើងអានតាមមើលតាក់ទៀកនំតរាំងតាក់ទៀកនំតរាំងបលាបញ្ញាបលាបញ្ញាយើងអានបលសោកអង្គនេះបលសោកអង្គនេះអានថាកោជើងកោអានតាកះលោអានតាលះប៉ិនលះនគរវាមានបោជាបោទៀតអញ្ចឹងលោនឹងបោអានថាឡាប់ជើងបោនឹងញោអានថាបាញ់ជើងញោនឹងតនេះអានថាញាក់ជើងតដាក់ស្អីតេប៉ុន្តែនេះវាប្រកបជាមួយនឹងបោទៀតទៅទៀតតឹបជើងបោហៅតបៈកោអបៈរោរៈណោអសហានណាំអញ្ចឹងអានថាបកកលបញ្ញត្តិតឹបបករណំបកកលបញ្ញត្តិតឹបបករណំបកកលបញ្ញត្តិតឹបបករណំនាមេសាខន្ធបញ្ញាខន្ធបញ្ញាអាយតនៈបញ្ញាអាយតនៈបញ្ញាធាតុបញ្ញាធាតុបញ្ញាសច្ចបញ្ញាសច្ចបញ្ញាមិនសច្ចឯសច្ចបញ្ញាសច្ចបញ្ញាអន្ទ្រិយបញ្ញាអន្ទ្រិយបញ្ញាយើងតិចទៅសង្ឃឹមរបស់ហ្នឹងបើទៅសុំបបលបញ្ញាបបលបញ្ញាតៃតិតៃតិខវិធេនៈខវិធេនៈវិខតាំងវិខតាំងបបលបញ្ញាបបលបញ្ញាតបករណំតបករណំនាមេសមតានាមេសមតាទៅសូកចាប់ស្ដាប់តតនំតរាបបលបញ្ញាតបករណំនាមេសាខន្ធបញ្ញាទេអាយតនៈបញ្ញាទិធិតបញ្ញាសច្ចបញ្ញាទេអន្តរយ
បញ្ញត្តិបុគ្គលបញ្ញត្តិវិជ្ជាវិទេអ្នកវិភាកតាំងបុគ្គលបញ្ញត្តិបកណាននីអ្នកសក្មតាំងអានិតតាក់តេណំតរាំងតាក់តេណំតរាំងបុគ្គលបញ្ញត្តិបុគ្គលបញ្ញត្តិបកណាននីបកណាននីមេសាលៀមមេសាហង្ខបញ្ញត្តិហង្ខបញ្ញត្តិអាយតនៈបញ្ញត្តិអាយតនៈបញ្ញត្តិយត្តបញ្ញត្តិយត្តបញ្ញត្តិសច្ចំបញ្ញត្តិសច្ចំបញ្ញត្តិអរិយបញ្ញត្តិអរិយបញ្ញត្តិបុគ្គលបញ្ញត្តិបុគ្គលបញ្ញត្តិតិខាតីតិខវិធេនតិខាវិធេនវិជ្ជាតាំងអ្នកវិជ្ជាតាំងបុគ្គលបញ្ញត្តិបុគ្គលបញ្ញត្តិសព្ទករណំសព្ទករណំនិមិសមតាំងនិមិសមតាំងលើកនិងដែលមើលបុគ្គលបញ្ញត្តិបកករណំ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 បុគ្គលyou
Yeah.
Bye.
នីវីមកដែរមកអឺសំវ៉ាន់ឌីសំវ៉ាន់ឌីហានបូរាសកណាអឺនោះខ្វែងឈ្មោះរេតរតនារេតរតនាមិនទេយើងរៀនចេះទេហ៎មានចង់សឹកអីគេទេហ៎អត់ទេណាហេងអូនេះហុងហុងមិញហ៎សំចន្ទីសំចន្ទីហេតបុផាហេតបុផាឈ្មោះស្រីណាគីមចនានហ្នឹងនេះហើយណាអញ្ចឹងហ៎ណាលីមវុត្រីប្រាំងជាងគេយើងយើងខ្សោយជាងគេសំចន្ទាហ្នឹងក៏ទៅហើយណាបិដាណាលីចន្ទាហុងវុត្រីណាហុងវុត្រីសៀមរស្មីណាសៀមរស្មីសេងនរៈអើយើងប្រឹងជាងគេនាំគ្នាប្រឹងជឿនវិជ័យណាទៅមសាតាយាយស៊ូចូលទៅពាំងកពើយាយតាស៊ូទៅតណេះយាយតាស៊ូមកយើចៅអញ្ចឹងប្រឹងរៀនធីវុធាអើកុំសឹងយូរពេកអស់ហើយយើងអស់គ្នាណាណាណាអញ្ចឹងយើងនៅសល់2 4 6 8 10 12 13ហ៎13ទៅ10អង្គយើងទៅអស់4ណា3 3អង្គណាណាមិនដឹងថាយ៉ាងម៉េចទេនោះអនាគតគ្នាទៅ2អ្នកនោះមិនទាន់ដឹងថាទៅនឹងយ៉ាងម៉េចទេហើយបូរានោះក៏បើសិនជាគ្នាបានចូលរៀនទៅល្អអនាគតខ្លាចតែបានចូលរៀនឬក៏បេះបញ្ចូលរៀនពោះមុននឹងមកបួសនេះគណៈទុកពេលឲ្យដល់ថ្ងៃបួសចាំឲ្យចូលមកមករៀនឲ្យចូលរៀនឈប់រៀនតាមបន្តចង់ថយបួសហើយនៅរៀននៅសាលានោះទៀតមិនទុកចិត្តដោយសារមិនទាន់សង្កេតមើលចរិតលក្ខណៈអញ្ចឹងហើយក៏នាំគ្នាឈប់ពីសាលានោះមកអស់អញ្ចឹងវាខាតឯនោះមិនចង់ឲ្យខាតឯនោះតាមបន្តយើងបួសហើយក៏នៅអាចរៀនសាលាបានដែរមែនតែនទៅនោះសាលានោះចង់រៀនសាលានោះក៏បានតែសុំឲ្យគេសុំនិយុឲ្យទៅរៀនអត់បញ្ហាអីទេមិនបាក់អីទេគាត់ថាយើងប្រឹងរៀនតែនៅនេះក៏បានឲ្យតែប្រឹងបើមិនប្រឹងរៀននៅតាក៏ដោយបើមិនប្រឹងទេអត់ចេះជឿអញ្ចឹងនេះណាចាស់បាច់ចាំបាច់ចាស់យើងសង្កេតផ្ទាល់ប្រវត្តិថាយើងបានពាក្យពីចាស់មកចេះពីរៀនមានពីរោបត់រៀនមកធ្វើមិនចេះមិនចេះទេអញ្ចឹងល្ងាចនេះបើបន្តិចមិនចាំទេកុំអាលុបចោលចាំល្ងាចបន្តិចថាបន្តិចបន្ថែមទៀតបានណាណាបើបន្តិចចាំហើយចាំឲ្យវត្តត5ពាក្យទៀតទៅណាណាណាមុនចុះមុនសម្ញាក់ចុះ